ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមានជំនាញនឹងផ្សេងផ្សេងតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងបាត់ផ្លូវចូលភូមិដើម្បីទប់ស្កាត់នៅជំងឺឆ្លងបាទប្រិយមិត្តជាទីគោរពរាប់អានមកបន្តពីកម្ពុជារកឃើញនៅអ្នកកើតជំងឺកូវីដជាបន្តបន្ទាប់នៅពេលថ្មីៗនេះបាទប្រជាពលរដ្ឋនៅតាមភូមិឃុំនៅតាមបណ្ដាខេត្
ដែលបានបិទផ្លូវចូលភូមិមិនឲ្យចូលរួមដល់នៅក្នុងភូមិរបស់ពួកគាត់ពីព្រោះថាគាត់ការពារកុំឲ្យឆ្លងនៅក្នុងភូមិរបស់ពួកគាត់នោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡាយជនជាតិដើមភ្នំនៅភូមិក្បាលរមៀសថ្មីឃុំក្បាលរមៀសស្រុកបេសាង ស្រុកបេសានខេត្តស្ទឹងត្រែងបានបិទផ្លូវចូលភូមិតាមប្រពៃណីជនជាតិដើមភាគតិចរបស់ខ្លួនតាំងពីថ្ងៃទី23ខែមីនាឆ្នាំ2020រហូតដល់ថ្ងៃទី30ខែមីនាឆ្នាំ2020ពលរដ្ឋពេល7ថ្ងៃទៅបើកវិញការធ្វើបែបនេះរបស់បងប្អូនជនជាតិដើមភាគតិចដើម្បីទប់ស្កាត់ស្របពេលដែលប្រទេសកម្ពុជាកំពុងតែរាតត្បាតដោយសារតែជំងឺគួរឲ្យខ្លាចមួយប្រភេទនេះ នៅក្នុងនោះផងដែរបើតាមឲ្យដឹងរបស់លោកបារឿនសម្បត្តិជាមេឃុំបាក្បាលរមៀបានបញ្ជាក់ថាការបិទភូមិនេះគឺប្រជាពលរដ្ឋនិងជនជាតិដើមភាគតិចភ្នំបានរៀបចំធ្វើឡើងនៅក្នុងគ្រាមានអាសន្នបានមានអាសន្នទ្រោកនិងជំងឺ បាជំងឺផ្ដាច់នៅក្នុងភូមិដោយពួកគេតែងតែធ្វើពិធីបន់ភូមិហើយបន់ស្រន់អារក្សអ្នកតារួចហើយពួកគេក៏នាំគ្នាបិទផ្លូវតែម្ដងការដំណំមិនឲ្យមនុស្សបាចេញចូលរយៈពេល7ថ្ងៃនៅក្នុងពេលដែរបើមានមនុស្សម្នាក់ចេញចូលគេត្រូវផាកពិន័យហើយមិនឲ្យមានករណីលើកលែងចំពោះអ្នកភូមិដែលចេញចូលមិនបា มันឲ្យរំលងអាត្រៀនបាអ្នកភូមិមួយណាបាដើរហៅសេរីគឺមេកន្ទ្រៀងត្រូវតែបាកាត់ការចោលតែម្ដងតែទាំងបាយ៉ាងណាក៏ដោយលោកសុវណ្ណពិសានអភិបាលស្រុកសេសានលោកបានបន្ថែមថាការដែលលោកសោកស្ដាយដែលអ្នកភូមិបាក្បាលរមៀសក្រាន់តែទូបាក្រាន់ ប្រកាន់នៅទំនៀមទម្លាប់ជនជាតិដើមភាគតិចហៅផាពីនីទៅលើជនចំណាក់ស្រុកដទៃថ្លៃពេកបាននៅក្នុងករណីដែលជនចំណាក់ស្រុកអត់យល់ដឹងអំពីប្រពៃណីរបស់ពួកគាត់ហើយបាទចូលទៅក្នុងភូមិត្រូវបានអ្នកភូមិបាពីនីរហូតទៅដល់70ម៉ឺនរៀលលោកបញ្ជាក់ថាលោកនឹងអញ្ជើញមេកន្ទ្រៀងបាននឹងមេភូមិទាំងអស់ ធ្វើការណែនាំអបរំបន្ថែមទៀតដើម្បីបើកផ្លូវឲ្យបងប្អូនប្រជាពលរដ្ឋផ្សេងបានដែលរកស៊ីតាមភូមិបាននឹងតំបន់របស់ខ្លួនធ្វើដំណើរចេញចូលជាធម្មតាបាទនេះគឺជាការបិទផ្លូវបាទដែលបងប្អូនជនជាតិដើមភាគតិចភ្នំបានធ្វើការបិទផ្លូវមិនឲ្យមានអ្នកភូមិចូលបាននឹងអ្នកនៅក្នុងភូមិចេញចូលតាមតែអំពើចិត្តនោះ បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមួយសូមអរគុណនិងសូមគោរពលា